យត្តយោសេនតៃក៏ដូចជាសមណិសិទ្ធិអស់ចឹងពេលវេលាបានដំណើរប្រមាណទៀតនេះប៉ុណ្ណឹងប៉ុន្តែចំពោះសន្ទូនេះមានប្រមាណសន្ទូដូចជាអនិសិទ្ធិហំសុខាក៏សួរពីវិធីសម្អាតចិត្តហើយនឹងអង្គការអក្រមហ៊ុនកាជូដែលគាត់ធ្វើនេះគឺចង់បានបំណងគោលបំណងយ៉ាងម៉េចចំណែកនិស្សិតមន្ត្រីសុនជួនសាក់ស្យ៉ាឬក៏សួរអំពីការអំពីសត្វទន្សាយនឹងលើតំណងហ្នឹងសសត្វនឹងក៏មានធម៌សញ្ញាទេចាំមិនបានទៅលោកចូលភ្លើងដើម្បីដាក់ទៀនហើយចំណែកសំណាក់និស្សិតរដ្ឋាក៏លោកសួរអំពីមានកបោជានឹងដែរចំពោះការកាត់បន្ថយទៅមានគុណសម្បត្តិមានគុណសម្បត្តិយ៉ាងម៉េចនឹងឯងយកសំដួលសួរចំណូលសំដួលស្រោចផ្លៃក៏នោះអំពីចិត្តនឹងឯងវិធីសម្អាតចិត្តរបស់បានហើយព្រោះយើងមិនបែរសម្អាតដូចសម្អាតខ្លួនទេឧទាហរណ៍ខ្លួនទៅក៏សំណោះដកខ្អែលពូទឹកអីសពបែបយ៉ាងទៅប្រើសម្ពុយសពបែបយ៉ាងក៏ស្រោចសម្អាតព្រោះសម្អាតចិត្តរបស់បានព្រោះចិត្តនេះជាធម្មជាតិដែលយើងមើលមិនឃើញចិត្តវាដូចជាសត្វស្វាក៏បែកចិត្តតាំងចិត្តចិត្តទៅសត្វស្វាវានៅមិនស្ងៀមសោះឆ្លេងឆ្លងចុះឆ្លេងឆ្លងឡើងហើយយ៉ាងហើយវិធីសម្អាតចិត្តគឺដោយដួងចិត្តយុគដែលបាននាំពីតាមដើមហ្នឹងគឺមានសមាធិឯងទៅណូវិញ្ញាណអាបដោយការកាត់បន្ថយលោភៈទោសៈមោហៈសេចក្តីខឹងក្រោធអាហ្នឹងសិតទៅប្រើក្នុងវិធីសមាធិទាំងអស់នឹងសំណួរទី1ដល់សំណួរទី2ឆ្លើយសំណួរទី2ទៅម្ដងម្ដងគោលការណ៍ដែលវាត្រូវចំនឹងគោលការណ៍នៃព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធយើងនឹងព្រះអង្គប្រជុំធ្វើចតរងកសោនិបាតនេះគឺមានគោលការណ៍ផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាចំនួន5ចំណុចនឹងចំនួន5ចំណុចការផ្សព្វផ្សាយនៅព្រះពុទ្ធសាសនានេះទី1គឺឧត្តមគតិនឹងបានដល់ការអំណត់អត់ធ្មត់ចាប់តស៊ូស្វាត់ស្វាញនេះជាអភ័យទានផ្នែកខាងនយោបាយនេះយ៉ាងពាក្យនយោបាយនេះវាបើនិយាយទៅគឺមិនពិបាកទេហើយក៏មិនអត់ត្រង់ដែរពាក្យនយោបាយនេះដល់អាត្មានេះគឺកំពុងតែធ្វើនយោបាយឯងហើយយើងយកនយោបាយនេះបានលើកថាការពន្យល់យើងលើកអ្វីមួយដែលយើងមានយើងលើកអ្វីគោលការណ៍របស់យើងមានលោកម្ចាស់គ្រប់ព្រះអង្គសាមញ្ញនិស្សិតនិស្សិតឯគ្រប់រូបគឺសិតតែជាអ្នកមាននយោបាយអ្នកគ្រប់គ្រងកូនចៅក៏សិតមាននយោបាយឥឡូវឧទាហរណ៍ប្រសងចុះលើកនិយាយថាបញ្ញាញ់ជេពុឲ្យស្របកាយរាកាយរាធេណប៉ុណ្ណប៉ុណ្ណតាមឯចិត្តទាំងកាយរាថាសុខោបញ្ញសកឧជាយោអញ្ចឹងលោកយល់ទៅអាហ្នឹងគាត់ឈ្មោះថានយោបាយហ្នឹងអញ្ចឹងនិយាយដោយខ្លីមកនយោបាយគឺការពន្យល់ណែដល់ទី2ប៉ុណ្ណោះគឺគោលការណ៍គោលការណ៍នេះគឺបានដល់ព្រះនិព្វាននឹងឯងណែបានដល់ព្រះនិព្វានគឺជាគោលការណ៍ដ៏ខ្ពស់បំផុតនឹងចាត់ជាសាធារណប្រយោជន៍អញ្ចឹងគោលការណ៍ព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាដែលយើងកាន់ចំក្រោយរហូតទៅនឹងគឺទៅបញ្ចប់នៅត្រឹមព្រះនិព្វានឯងនៅទោះបីជាយើងទោះបីជាយ៉ាងយ៉ាងណាក៏ដោយដូចជាយើងធ្វើដំណើរទៅភ្នំពេញហ្នឹងអ្នកខ្លះទៅថ្ងៃទៅមួយហ្នឹងអ្នកខ្លះទៅលឿនអ្នកខ្លះទៅយឺតអ្នកខ្លះយឺតតែមែនតើអញ្ចឹងទៅប៉ុន្តែ
លទ្ធផលគឺភ្នំពេញទាំងអស់គ្នាណាយកដល់ដល់ទី2ដល់ដល់ទី3ម្ដងវិធីបដិបត្តិនឹងបានដល់មិនរំលោភសិទ្ធិមនុស្សនិងមនុស្សសត្វនេះគឺសិទ្ធិមនុស្សនឹងគោលការណ៍ទី3ដល់ដល់ទី4គឺវិធីគឺគោលការណ៍ក៏មាន3ចំណុចមិនធ្វើអំពើបាបទាំងពួងបានដល់សន្តិសុខមិនធ្វើអំពើល្អដល់ប្រកប្រយោជន៍សង្គមធ្វើចិត្តនឹងឲ្យបរិសុទ្ធពោលផងអត្តាពិវត្តនាអត្ថាអត្តាពិវត្តនេះគឺអភិវឌ្ឍខ្លួនឯងការដែលធ្វើឲ្យខ្លួនឯងរីកចម្រើនគឺមានតែការរៀនសូត្រនិងការរៀនសូត្រដូចញាតិញោមអញ្ចឹងឃើញរៀនសូត្រអត់ដល់ចប់ទេរៀនសូត្ររហូតប៉ុណ្ណោះអញ្ចឹងការអភិវឌ្ឍខ្លួនគឺមានតែការរៀនសូត្រទេផ្នែកគន្ធធុរៈផ្នែកវិបស្សនាធុរៈដល់ទៅទី4ប្រកបគោលការណ៍ផ្សព្វផ្សាយទៅទី4របស់ពុទ្ធសាសនាបានដល់វិធីសាស្ត្រវិធីសាស្ត្រនិងវិធីសាស្ត្រនេះគឺចាប់ទៅគឺមាន3គឺមាន6ចំណុចក៏ទី1នោះមិនធ្វើបុកធ្វើទុកបុកម្នាញ់ដល់បុគ្គលណាហើយថាអខង្សាឬក៏សន្តិវិធីដល់ទី3គោលការណ៍ក្រមសីលធម៌ចរិយាសាស្ត្រទី4ស្គាល់ប្រមាណនៅក្នុងអាហារសេដ្ឋកិច្ចនៅដែលយើងឲ្យគួរថាមតញ្ញតាចាក់កតស្វ័ងហ្នឹងឯងនឹងមតញ្ញតាចាក់ផតតស្មាញ់ពាក្យថាមតញ្ញតាត្រង់នេះពាក្យចាក់ពោលថាធ្វើស្រែមើលស្មៅទុកដាក់កូនចៅមើលផៅសម្ដានសំទាំងមើលលំនៅឋានបរិភពប៉ុន្មានឲ្យមើលអាត្រៃហ្នឹងប៉ុន្តែអាត្មាបានលើកមកនិយាយមួយមួយទេបើព្រោះឯងវាយូរមកយើងក៏ខ្លីបើនឹងញាតញោមធ្វើស្រែមើលស្មៅទៅបើថាធ្វើស្រែមើលស្មៅកូនចៅអីមើលផៅសម្ដានកាលពីមុនក៏មើលចិត្តមុននឹងបានអាច3ឆ្នាំមកទៅបង្រើទៅបង្រើព្រោះថាចង់បានកូនគេកាលពីមុនឃើញទេទៅ3ឆ្នាំហែកនេះហើយបានតែកន្លែងទឹកចង់បញ្ជាក់តិចកាលពីមុនមិនសូវមានមនុស្សណាលេងគ្នាទេតែយកគ្នាហើយនោះអាចស្គាល់នេះហ៎និយាយលេងគ្នាទេចាំបានសម្មតថាបងសូមជួបស្រីត្រឹមតែជិតនឹងឯងចូលមកលេងគ្នាបានផងឥឡូវអត់ទេបើឥឡូវគាត់តែចេញខ្វាក់យកពូឆ្នាំទៅដល់សាលាលេខ5រកបានប្រកួត5មកឯងប្រហែលទេពីមុនអត់ងាយទេញាតិញោមទៅមើលសង្កេតពិនិត្យអីបន្តិចបន្តួចទៅកោសទំនោរឲ្យអានៅវិញឃើញទេនឹងកាលពីមុនណាបើអញ្ចឹងបានតែពាក្យចាស់យើងថាអញ្ចឹងឲ្យមើលឃើញចំដងចំណោតឃើញសពុកប្រយុកអីឲ្យច្បាស់អានឹងបានបានឲ្យកូនបើឥឡូវគេសិតប្រថុយហើយខ្លះយកប្តីប្រថុយឬតាមអនឡាញណាដល់ដល់ទី4ប៉ុណ្ណោះអត់ដល់ដល់ទី5និងទី5ណាបងទី5គឺវិធីសាស្ត្រហ្នឹងឯងអរចំណុចមួយទៀតគឺអង្គុយស្មឹងស្វាក្នុងទីស្ងាត់ណែបੰតាញ់ចាក់សក្យនាសនាំងគឺអង្គុយនៅក្នុងទីស្ងាត់ណែព្រះសម្មាសម្ពុទ្ធព្រះអង្គដែលត្រាស់ដឹងក៏ព្រះអង្គនៅក្នុងទីស្ងាត់ហ្នឹងឯងនិយាយទៅកន្លែងនេះបន្តិចប៉ុណ្ណោះញាតិញោមមើលមុននឹងព្រះអង្គបានត្រាស់នឹងពពួកទេវតាទាំងឡាយមកចោលរូបព្រះអង្គយ៉ាងណែនណាន់តាន់តាប់តែមើលចក្រវាលបន្តអំពីក្នុងទឹងមាស្ដេចមានិងពួកសេនារបស់មាមកប្រកបក្រមនឹងពួកទេវតាទាំងឡាយរត់ចោលព្រះអង្គអស់រលីង
ណោះវាផ្ដាល់ខ្លះមុតទៅនឹងឯក្តាប់ចក្រវាលនឹងទេផ្ដាល់ខ្លះមួយនៅក្បែរក្បែរលោកមើលខ្លាញ់មានមើលឃើញនឹងឯងដល់តែពេលនោះទៅព្រះអង្គប៉ុណ្ណឹងព្រះអង្គត្រាស់ដឹងព្រះអង្គចាញ់នឹងមាននោះចាក់ទីទីអស់ហើយក៏ព្រះអង្គត្រាស់ដឹងនឹងរហូតមកដល់ព្រះអង្គចាក់ចាញ់មានចាក់ចេញអស់ហើយបានតែទេវតាទាំងឡាយនឹងស្ងប់អស់ហើយទេវតាទាំងឡាយនោះទៅរំលឹកទៅមើលសម្រាប់ពុទ្ធំសិនតើខ្ទេចពីអស់ហើយនឹងយ៉ាងមកទៅមកដល់ឃើញព្រះអង្គនឹងឈ្នះវាបានស្រ័យជាក់យូហេតុនេះឯងនេះជាក់យូហេតុទៅដោយព្រោះកន្លែងនេះចង់បានន័យថាខ្លួននឹងជាទីពឹងនៃខ្លួនឯងនឹងទីខ្លួនជាទីពឹងនៃខ្លួនឯងមានទាំងឡាយនោះបានសេនាទាំងអស់ជាសាក្សីចំណែកព្រះអង្គអត់មានអ្វីគឺមានផែនដីជាសាក្សីពេលនោះទៅវធរនីចង់តែកម្រើកស្រែកប្រាប់ថាខ្ញុំព្រះអង្គជាសាក្សីរបស់ព្រះបរមពុទ្ធិស័ក្តិកាលព្រះអង្គមិនតននេះនឹងមានយងដល់ដល់មួយទៀតប៉ុណ្ណោះនៅក្នុងទីស្ងាត់នឹងបាននៃដល់នគររូបនីយកម្មដល់ទី5ដល់ទី6នេះគឺប្រកបដោយព្យាយាមក្នុងអតិចិត្តអតិចិត្តអតិចិត្តនេះគឺចិត្តដែលនៅក្នុងអវាទទាំង10 11នោះប៉ុណ្ណោះពមៀការធ្វើអតិចិត្តទាំងឯងហើយយើងអតិចិត្តនេះគឺសំដៅយកចិត្តតែធ្ងន់ក៏ធ្ងន់ញាតយកជាពុទ្ធបរិស័ទដូចជាក្នុងលិខិតសម្ដែងថាពិភពទាំងឡាយទោះបីជាគេយករំពេងមកចាក់និងមកចាក់ខ្លួនធ្លាយក៏ដោយបើមានចិត្តបន្ទោសទៅចំពោះគេនោះគឺមិនឲ្យធ្វើថាពិភពទេណាញាតយកបើតែងើយប៉ុន្តែកុំអត់ខ្វះបានទេតែទៅលឹងថាអញ្ចឹងមិនចង់សាកអត់បានក៏យកមកទៅចង់រូបគេដែរអត់ទៅណាទេចង់ទៅណាទេទៅនឹងហើយសំណួរមួយទៀតនឹងបញ្ជាក់ឲ្យបងអូនណោះនៅសួនជួនសត្យាណោះស្ងល់យូរហើយអញ្ចឹងនៅស្អីគេជួនសត្យាណែរស់មកបាក់ហើយប្រមរស់ហ្នឹងឯងចំពោះសត្វគឺមានសញ្ញា3ចំណែកមនុស្សយើងគឺមានសញ្ញា4នឹងទី1គឺកាមសញ្ញាគឺទី1គោចរសញ្ញាគឺសត្វចេះស្វែងរកអាហារមនុស្សយើងក៏ចេះស្វែងរកអាហារនឹងដូចគ្នាឃើញទេវិធីអីសត្វបែបយ៉ាងផ្សេងផ្សេងដល់ដល់ទី2កាមសញ្ញាការបន្តពូជសត្វទៅចេះមនុស្សទៅចេះឃើញទេនឹងចេះដូចគ្នាអូដល់ដល់ទី3មរណៈសញ្ញាសត្វក៏ភ័យខ្លាចស្លាប់មនុស្សក៏ភ័យខ្លាចស្លាប់នឹងដល់ដល់ទី4ធម្មសញ្ញាមនុស្សមានប៉ុន្តែសត្វអត់មានទេវាមានត្រឹមសភាវគតិចេះស្រឡាញ់កូនចេះស្រឡាញ់អីចាំនេះទៅពេលលមានកូនហើយដូចនេះចេះចង់ចេះអីដល់ពេលកូនធំទៅបែកគ្នាចាត់ចាយមកទៅសភាវគតិនឹងអើចុះហេតុអ្វីបានតែក៏សត្វកន្សាយនោះដែលចេះលោតចូលក្នុងភ្លើងអញ្ចឹងយើងឲ្យឈ្មោះថាកាលនោះព្រះអង្គនឹងក៏ជាបរមពុទ្ធិស័កឃើញទេបរមពុទ្ធិស័កបរមនឹងក្រៃលែងពោធិនឹងត្រាស់ដឹងសត្វនឹងគឺជាប់ជាប់ក្នុងសត្វនឹងជាប់ជាប់អញ្ចឹងសត្វដែលជាប់ក្នុងការត្រាស់ដឹងអញ្ចឹងមានសត្វខ្លះក៏មានធម្មសញ្ញាដែរនឹងអញ្ចឹងព្រះអង្គព្រោះទៅសត្វលើទៀននោះបានព្រះអង្គលោតចូលក្នុងភ្លើងនោះដើម្បីឲ្យទៀនដល់ឋានព្រះនឹងហើយជំសំនួរមួយទៀតដែលសួរថាតើការធ្វើបុណ្យមាតុបោជានិងក៏មាតុបោជាឲ្យលោកម្ចាស់លោកយាយសិភាសត្វអីចាស់ហ្នឹងប៉ុណ្ណា
ភាសិតបដោយចេញមកនៅថ្ងៃជប់សម្រាប់វប្បធម៌រំលន់ជាតិរលាយវប្បធម៌ពុនរីជាតិកើតការសាសនារំលន់ជាតិរលាយអីចឹងពីពួកការកាត់បន្ថយថ្ងៃសម្រាប់មានកបោជាហ្នឹងកាត់បន្ថយហ្នឹងមានគុណសម្បត្តិហ្នឹងគេបានធ្វើការហ្នឹងខាងហ្នឹងគេចំណេញបានធ្វើការហ្នឹងឃើញទេតែចំណាយការអគុណវិបត្តិហ្នឹងគឺពជាពលបរិស័ទយើងខ្លះដែលជាប់រវល់គឺមិនបានមកហ្នឹងឯងអាឡ័យទៅធ្វើការហ្នឹងមិនបានមកគោរពនៅមានកបោជាហ្នឹងឯងតែខ្ញុំគណាឆ្លោយរះប៉ុណ្ណឹងទេមិនឆ្លោយដល់ជ្រៅទេហ្នឹងអញ្ចឹងទៅឆ្វេងយល់តាមខ្លួនឯងចំនួននោះវានេះដែរបើតែនៅមានកម្រិតហ្នឹងហើយអញ្ចឹងខ្ញុំគណាឆ្លោយបានត្រឹមប៉ុណ្ណឹងបើអរហើយប៉ុណ្ណឹងអរលោកគ្រូកាត់យកឆ្លោយហ្នឹងអញ្ចឹងអាត្មាបាយគុំលោកអាយទីណានិទានគ្រប់អង្គសូមកាន់ដើម្បីបានឆ្លើយសំណួរមួយបណ្ឌិតពេជ្រខ្ញុំកណាមិនមែនអគ្គនាយកទេគណាព្រមតែជាតំណាងតំណាងគាត់ដែលសារលោកអគ្គនាយកបានជួបទៅកម្មវិធីជួយយល់មានកបោជាដែរបណ្ឌិតនៅខេត្តកំពង់ធំបាទអញ្ចឹងគាត់ទៅខាងកំពង់ធំហើយខ្ញុំមកខាងកំពង់ឆ្នាំងបាទទន្លេ3ទៅជួបគ្នាដែរតែលើកទៅចិត្តមានស្ពីនទន្លេ3ឆ្លងទៅកំពង់ធំទៅទៀតចិត្តគ្នាមែនទេ57គីឡូឆ្លើយទៅនឹងសំណួរអូនីសិតមហាជនអូនសួរថាហេតុអីបានជារៀបចំកម្មវិធីនេះឡើងមែនទេទៅនៅក្នុងព្រះរាជាចក្រកម្ពុជាយើងមានពិធីបុណ្យនឹងច្រើនមានតាំងពីចូលឆ្នាំសាទូជាភ្ជុំបិណ្ឌហោហាយអញ្ចឹងទៅប៉ុន្តែសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាយើងទៅដឹងថាតើបុណ្យណាដែលជាបុណ្យសំខាន់មែនទែនរបស់ពុទ្ធសាសនាខ្ញុំសូមបញ្ជាក់តិចនៅក្នុងពុទ្ធសាសនានេះមានបុណ្យ2ដែលជាបុណ្យដែលចេញពីព្រះអោឬចេញពីមាត់ផ្ទាល់របស់ព្រះសម្មាសម្ពុទ្ធបាទទី1ហើយថា3ចុះទី1គឺយើងបុណ្យចូលវស្សាយើងប្រឡប់ទៅចូលវស្សាទី2គឺចេញវស្សាហើយនឹងទី3កឋិនបាទ3កម្មវិធីនេះជាពុទ្ធអវាទឬក៏ជាពុទ្ធវិន័យរបស់ព្រះពុទ្ធដែលពិសេសសម្រាប់ព្រះភិក្ខុសង្ឃត្រូវអនុវត្តនេះជាបុត្រដែលចង់ជាពុទ្ធវិន័យហើយដែលឡែកបុត្រពីនោះបុត្រផ្សេងពីនោះគឺជាបុត្រដែលកើតឡើងដោយអ្នកប្រាជ្ញាខ្មែរយើងក្រោយទៀតបូកផ្សំជាមួយនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្លះទៅប្រពៃណីខ្លះទៅភូមិជុំនេះបានបុត្រនោះច្រើនដែលឡែកមានបុត្រ4ដែលផ្សារភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍ក្នុងពុទ្ធសាសនាដែលទី1គឺបុណ្យពិសាខបូជាពិសាខបូជានេះយើងទទួលគោរពនៅខែពិសាខ15កើតខែពិសាខជាបុណ្យរំលឹកទៅដល់ព្រឹត្តិការណ៍3ក្នុងពុទ្ធសាសនាគឺព្រះពុទ្ធប្រសូតត្រាស់ដឹងនិងបរិនិព្វានហើយក្រោយមកទៀតទី2ខែគឺ
ៀតទាក់ទងជាមួយនឹងការសម្ដែងនៅធម្មចក្រពវត្តនសូត្រឬយើងហៅថាជាទិវានៃការបង្កើតគណៈសង្ឃដំបូងរបស់ពុទ្ធសាសនាហើយ9ខែក្រោយពីការត្រាស់ដឹងគឺចំនឹងថ្ងៃ15កើតខែមីនាគឺជាថ្ងៃនៃការបង្កើតព្រះពុទ្ធសាសនាដែលយើងហៅថាព្រះពុទ្ធរូបបានបង្កើតគោលការណ៍ជារូបនៅក្នុងមួយសាសនានៅក្នុងមួយជីវិតរបស់ព្រះអង្គគឺប្រកាសតែម្ដងនឹងទេមិនមានការធ្វើវិសោធនកម្មក្រោយទៀតទេចាំបញ្ជាក់ផងដែរថាជាទូទៅពុទ្ធបរិស័ទយើងតាមថ្ងៃបុណ្យយើងនាំគ្នាទៅវត្តស្ដាប់លោកទេសនាបានខ្លះមិនបានខ្លះបូជាទៀនធូបអីហើយត្រឡប់មកផ្ទះវិញផ្ទះដែលអត់បានយល់ខ្លឹមសារថាតើបុណ្យមួយហ្នឹងធ្វើដើម្បីអីយើងរៀនសូត្របានអីខ្លះពីព្រឹត្តិការណ៍បុណ្យហ្នឹងចឹងហើយក្រុមហ៊ុនកាឈូកាលពីឆ្នាំកន្លងទៅគឺឆ្នាំ2019ហើយយើងបានធ្វើបុណ្យមីកបោជាហ្នឹងគឺទីស្វ័យយល់មីកបោជាហ្នឹងនៅទីក្រុងភ្នំពេញសម្រាប់ឲ្យអ្នកដែលចូលរួមហ្នឹងគាត់អាចស្វ័យយល់ថាមីកបោជាហ្នឹងមានព្រឹត្តិការណ៍សំខាន់អីខ្លះនៅក្នុងពុទ្ធសាសនាហើយយើងរៀនសូត្របានខ្លឹមសារអីខ្លះពីក្នុងហ្នឹងហើយក្រោយមកយើងក៏បានធ្វើពិសាបោជា3ខែរួមទាំងភ្នំពេញហើយដែលឡាយឆ្នាំនេះគឺយើងធ្វើមីកបោជានេះ12កន្លែងគោលបំណងធំនោះគឺដើម្បីឲ្យពុទ្ធបរិស័ទយើងបានយល់ពីខ្លឹមសារនៃមាគ៌ាបូជានេះពេញលេញហើយអាចយកគោលការណ៍ដែលមាននៅក្នុងមាគ៌ាបូជានេះយកទៅអនុវត្តក្នុងជីវិតប្រចាំថ្ងៃខ្ញុំឧទាហរណ៍ជាក់ស្ដែងនៅក្នុងអវតបដិមោកទាំង11ចំណុចដែលព្រះសម្ពុទ្ធសម្ដែងនោះគឺយើងសង្ខេបមកឧទាហរណ៍នៅក្នុងគោលការណ៍3ដំបូងទី1គំធ្វើអក្រក់មានន័យថាឲ្យតែសេចក្តីអក្រក់ទាំងអស់គឺយើងលះបង់ចោលហើយឲ្យយើងព្យាយាមធ្វើសេចក្តីល្អនៅក្នុងគោលការណ៍ទី2ហើយគោលការណ៍ទី3គឺសម្អាតចិត្តសម្អាតចិត្តឲ្យស្អាតជាទូទៅយើងអត់សូវបានយកគោលការណ៍ទាំង3មកអនុវត្តទេទាំងពធារានុធារានុគ្រប់អង្គទាំងខ្ញុំប្រកាសឲ្យគេបានទាំងពុទ្ធបរិស័ទភិកច្រើនគឺបានដើររំលងពីពុទ្ធសាសនាមានន័យថាយើងបានដើររំលងពីក្លឹបរបស់ពុទ្ធសាសនាហើយយើងទៅមើលសាសនាពិធីហើយយើងទៅមើលសាសនាពិធីនោះពិធីបត់1 2 3 4យ៉ាងទៅហើយពិធីធំធំដូចព្រះអង្គវាគ្មិនដែលលោកបានលើកឡើងថាបត់ឲ្យតែមានមនុស្សច្រើនមានគេចូលរួមច្រើនចាត់ទុកថាបត់ធំអានោះជាសាសនាពិធីទេវាមិនមែនជាក្លឹបសាររបស់ពុទ្ធសាសនាទេដូច្នេះក្រុមហ៊ុនកាជុកយើងខ្ញុំមានគោលបំណងគឺចង់ពង្រឹងការយល់ដឹងអំពីពុទ្ធសាសនាឲ្យបានត្រឹមត្រូវហើយអាចយកទៅអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃធ្វើយ៉ាងណាឲ្យពុទ្ធបរិស័ទមានសេចក្តីសុខខ្លួនឯងមានសេចក្តីសុខក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលគោលបំណងគឺចង់ឲ្យយើងមានសេចក្តីសុខក្នុងចិត្តរបស់យើងទាំងអស់គ្នាបាទហើយសូមចូលរួមសង្ខេបប៉ុណ្ណឹងសម្រាប់សំណួរបងស្រីហើយឆ្លើយទៅនឹងសំណួរមួយទៀតដូចជាសួរថាព្រឹត្តិការណ៍ទាំងពីរនៅក្នុងវិស្មីថ្ងៃនេះកបោជាគឺទី1ការប្រកាសនៅធម្មទុញបង្កើតពុទ្ធសាសនាហើយនឹងការដាក់បញ្ជូនព្រះអាយុសង្ខាររបស់ព្រះសម្មាសម្ពុទ្ធតែយើងរៀនសូត្របានអីខ្លះទី1សម្រាប់ព្រឹត្តិការណ៍ទី1ដោយសារព្រឹត្តិការណ៍ទី1នេះជាព្រឹត្តិការណ៍នៃការបង្កើតសាសនាហើយបង្ហាញនៅគោលការណ៍មួយចំណុច
បញ្ជាក់ផងដែរថាគោលការណ៍11ចំណុចនេះយើងជាពុទ្ធបរិស័ទទាំងប្រសងទាំងកូនអាចយកទៅអនុវត្តក្នុងជីវិតប្រចាំថ្ងៃរបស់យើងបានហើយសម្រាប់គោលការណ៍មួយទៀតរំលឹកទៅដល់ព្រឹត្តិការណ៍នៃការដាក់អាយុសង្ខារមេរៀននឹងកលឹះសំខាន់គឺពង្រៀនយើងឲ្យយើងចេះរស់នៅក្នុងភាពជាមនុស្សហើយនៅពេលដែលយើងរស់នៅតែទៅយើងគួរធ្វើប្រយោជន៍ឲ្យខ្លះសម្រាប់សង្គមមនុស្សរបស់យើងឧទាហរណ៍ជាក់ស្ដែងពេលដែលប្រពន្ធលោកត្រាស់ដឹងភ្លាមមានទៅអរន្តនីភ្លាមឲ្យគាត់ចូលព្រះនិព្វានប្រពន្ធលោកថាបារម្ភណាព្រះអង្គមិនទាន់បានធ្វើឲ្យសាវករបស់ព្រះអង្គនឹងចេះយល់ច្បាស់អាចអธิบายនិងប្រតិបត្តិធម៌បានត្រឹមត្រូវទេព្រះអង្គនឹងមិនចូលព្រះនិព្វានទេក្នុងដែននេះចង់បង្ហាញជាគំរូវីរភាពដែលយើងឃើញថាក្នុងនាមជាមនុស្សក្នុងនាមយើងមនុស្សម្នាក់ម្នាក់ត្រូវតែធ្វើអ្វីយ៉ាងនៅក្នុងការបណ្ដុះធនធានមនុស្សមានន័យថាអត់ពីយើងទៅនៅមានធនធានមនុស្សដែលសំខាន់សំខាន់ទៀតសម្រាប់ប្រទេសជាតិរបស់យើងបាទក្នុងខ្លឹមសារទាំងពីរព្រឹត្តិការណ៍នេះគឺសិតតែបានបង្រៀនយើងឲ្យរស់នៅក្នុងភាពជាមនុស្សក្នុងភាពជាអ្នកដឹកនាំហើយនឹងចូលរួមជួយសង្គមជាតាមសភាពជាក់ស្ដែងបាទសូមចូលរួមឆ្លើយសង្ខេបខ្លីប៉ុណ្ណាហើយសូមសង្ឃឹមថាអង្គសិក្ខាសាលារបស់យើងទទួលបាននៅអត្ថប្រយោជន៍ច្រើនពីកម្មវិធីនេះសូមអនុមោទនាសូមអរគុណដែលត្រូវបូកម្លាយនឹងទំនោរច្រើនចឹងកម្មវិធីបន្តយើងI'm not
ទីទីមួយនោះក៏កាច់បាត់ហើយជួយថតរូបថាវរីបាទនៅខាងមុខនៅខាងក្រោមបាទនៅថតនៅខាងក្រោមសូមខាងក្រោមទី